ប្តីប្រពន្ធរស់នៅជាមួយគ្នាកាលណាយើងអត់បាត់ចំហនៅក្នុងការសន្តានាគ្នាក្នុងការនិយាយគ្នានឹងគឺធ្វើឲ្យអាភិបចុះសម្រងនឹងគ្នានឹងគឺអត់អាចចុះបានអញ្ចឹងចាំបាច់ប្តីប្រពន្ធបើកាលណាយើងចង់រស់នៅជាមួយគ្នាសុខសាន្តយូរអង្វែងរហូតដល់ចាស់ប្រចាស់ព្រេងចំណុចមួយសំខាន់ហ្នឹងគឺប្តីនិងប្រពន្ធត្រូវបាត់ចំហនៅក្នុងការសន្តានាគ្នានិយាយគ្នារឿងអីនិយាយឲ្យតែយើងមានពេលហើយបើនិយាយខុសប្តីកុំប្រកាន់ប្រពន្ធហើយបើប្តីខុសប្រពន្ធកុំប្រកាន់ប្តីហើយមិនខ្លាចចិត្តមិនចាំសួរនាំច្រើនចង់និយាយនិយាយចាត់ទុកថាប្តីប្រពន្ធដូចជាមិត្តភក្តិនឹងគ្នាធ្លាប់មានទេនៅពេលដែលប្រពន្ធនិយាយប្តីស្ដាប់នៅពេលប្តីនិយាយប្រពន្ធមើលទូរស័ព្ទធ្លាប់មានទេបាទយើងនិយាយទៅគេហើយគេមើលទូរស័ព្ទតែយើងអន់ចិត្តអត់អន់ចិត្តអត់ទោះបីតែភិក្ខុដែលយើងជាប្រពន្ធឧទាហរណ៍ជាប្តីនៅពេលដែលប្រពន្ធនិយាយជាមួយយើងការងារដែលមិនចាំបាច់តម្លាក់ទូរស័ព្ទចុះសិនទៅស្ដាប់ប្រពន្ធនិយាយសិនឬក៏ស្ដាប់ប្តីនិយាយសិនខ្ញុំលើកទឹកចិត្តឲ្យប្រើបណ្ដាញសង្គមខ្ញុំលើកទឹកចិត្តឲ្យប្រើ Facebook TikTok ដើម្បីផ្សព្វផ្សាយផលិតផលឬក៏សេវាកម្មដែលយើងលក់ក៏ប៉ុន្តែខ្ញុំមិនលើកទឹកចិត្តឲ្យងប់ងល់ណាគិតតែមើលអានឹងរហូតពេកអត់បានដែរ